នុញ្ញាតជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រជាជាតិខ្មែរទាំងអស់ទូទាំងខេត្តក្រុងផងដែរបាទខ្ញុំបាទម៉ារណាជាមួយនឹងការបកស្រាយជាថ្មីទៅទៅជាមួយនឹងការបង្ហោះវីដេអូបាទម្សិលមិញជាមួយនឹងការចោលសម្រាមបាទពីសិល្បកររបស់យើងក្នុងនោះគឺមានវត្តមានរបស់ខ្ញុំបាទម៉ារណារួមនឹងតារាសម្ដែងលៀងឧត្តមក៏ដូចជាតារាសម្ដែងកញ្ញាម៉ានីការួមនឹងលោកហេងដែលជាប្រតិកម្មជាតារាសម្ដែងផងដែរអូខេសម្រាប់វីដេអូមួយនេះខ្ញុំចង់បញ្ជាក់ទៅដល់ពុកម៉ែបងប្អូនមួយចំនួនតាក់ទងជាមួយនឹងការខមមិនតាក់ទងជាមួយនឹងការជេបាទគឺថាស្ថាបស្ថាបនាមានបាទមួយចំនួនច្រើនដែលអាចចង់និយាយថាគឺការជេតែម្ដងតាក់ទងជាមួយនឹងរូបខ្ញុំផ្ទាល់តែម្ដងការឆ្លុបប្រកែកជាមួយនឹងការអ្នកលួចថតនៅរូបខ្ញុំបាទដែលជាមួយនឹងការចោលសម្រាមនេះបាទខ្ញុំពិតជាសប្បាយចិត្តណាស់នៅពេលដែលពុកម៉ែបងប្អូនមានការជឿឆ្អើជាមួយនឹងការចោលសម្រាប់ពីប្រាស់នេះនៅពេលដែលមានការមើលឃើញហើយបាទការខមមិននឹងការជឿស្ដីបន្ទូរបស់បងប្អូនមួយចំនួនហើយក៏មានក្នុងនោះក៏មានវត្តមានរបស់សិល្បករសិល្បករនីនៃការមិនពេញចិត្តសម្រាប់ខ្ញុំបាត់ផងដែរអូខេអ្វីដែលខ្ញុំចង់បង្ហាញនៅពេលនេះខ្ញុំចង់បញ្ជាក់ថាសម្រាប់តាមពិតវីដេអូមានរឿងជាច្រើនដែលជាមួយនឹងការបង្ហោះក៏ដូចជាការតាមការបង្ហោះជាមួយនឹង Facebook ការចាក់ផ្សាយតាមបណ្ដាទូទៅផ្សេងផ្សេងនៃការរៀបចំឡើងពីខាងក្រសួងរបស់យើងជាច្រើនបាទគឺថាមានការចាប់អារម្មណ៍ដែរដូចជាមិនច្រើនប៉ុន្តែតកតងនឹងចំនួននៃការចោលសម្រាមរបស់បុគ្គលជាពិសេសក្នុងនាមជាអ្នកសិល្បៈតែម្ដងគឺបងប្អូនមានការចាប់អារម្មណ៍ខ្លាំងតែម្ដងបាទហើយនឹងការ share និងការមិនពេញចិត្តស្ដីបន្ទោសជាពិសេសគឺការជេរតែម្ដងខ្ញុំអាចនិយាយថានៅពេលនេះខ្ញុំទ្រាំទ្រនឹងការជេរការប្រមាថស្ដីបន្ទោសពុកម៉ែបងប្អូនតែពុកម៉ែបងប្អូននឹងមានការយល់ពីអារម្មណ៍របស់ខ្ញុំដែលជាអ្នកសិល្បៈនៃការឆ្លប់មិនចាំនៃការបង្ហាញជាមួយនឹងតកតងនៃការអប់រំជាមួយនឹងវីដេអូការបង្ហាញពីបរិស្ថាននេះបាទដែល like បងប្អូនមួយចំនួនបានដឹងហើយរួមនីតិធានបងប្រទេសកម្ពុជារបស់យើងគឺជារមណីយដ្ឋានធម្មជាតិមិនមែនជាការកែច្នៃចេះមានបងប្អូនប្រជាជាតិខ្មែរមួយចំនួនជាច្រើនដែលគាត់បានទៅលេងនៅតាមរមណីយដ្ឋានផ្សេងៗក៏ដូចជាបាទទាំងបរទេសទាំងខ្មែរយើងតរតែម្ដងហើយមានពាក្យបរទេសមួយចំនួនបាទដែលគេធ្វើការចង់និយាយថាមានខ្មែរនៅទីណាគឺមានសម្រាប់នៅទីនោះតើប្រពេបងប្អូនឮសម្ដីអញ្ចឹងឮជាមួយនឹងការបង្ហោះអញ្ចឹងតើបងប្អូនពេញចិត្តទេបាទខ្ញុំជឿថាបងប្អូនឯងបងប្អូនប្រកបជាមិនពេញចិត្តទេបងប្អូនមួយចំនួននេះគាត់មានកំណត់គាត់ចេះវិខ្ចប់គាត់ចេះលក្ខណៈរៀបចំដាក់នៅកន្លែងណាបើអត់មានធុងសម្រាប់គាត់ដាក់នៅមកដបបាទតែបងប្អូនមួយចំនួនទៀតគាត់ហូបចុកហើយគាត់បោះចោលពីវាពីការអញ្ចឹងនៅពេលនោះគឺថាមានការលម្អះអ្នកដែលអាជ្ញាធររបស់យើងគាត់តែងតែប្រាប់ឯតាមរំលីតាមសិនសិនគាត់កុំឲ្យចោលសម្រាប់ពីវាពីការតែបងប្អូនមួយចំនួនដែលគាត់តែញ៉ាំពីបណ្ដាខេត្តសិនសិនគាត់តែញ៉ាំនៅកន្លែងហ្នឹងអញ្ចឹងទៅគាត់ញ៉ាំគាត់ក៏វែងចោលគាត់ញ៉ាំគាត់បោះទៅនេះបោះទៅនោះអញ្ចឹងអ្នកដែលតាមតូបនីមួយមួយក៏គាត់ថែរក្សាដែរប៉ុន្តែនៅពេលនោះគឺថាគាត់ថែរក្សាវាមិនឈ្នះនឹងបងប្អូនរបស់យើងដែលគាត់ញ៉ាំកណ្ដុងទឹកសុទ្ធញ៉ាំចប់អីផ្សេងផ្សេងថង់អីគឺគាត់បោះចោលតែម្ដងអញ្ចឹងវីដេអូនឹងគឺមានការបោះស្រាយនិងមានការបង្ហាញពីតារាសម្ដែងរបស់យើងនៃការរៀបចំឡើងពីក្រសួងគឺមានបានថតជាវីដេអូនឹងហើយព្រោះការបាទបង្ហោះក្នុងតាមទូទួល Facebook ហើយប៉ុន្តែគឺពុំមានការមើលឯងដោយ like សម្រាប់ការបង្ហោះនេះខ្ញុំធ្វើជាលក្ខណៈមួយលក្ខណៈគឺថាធ្វើជាលក្ខណៈរៀតែម្ដងគឺនិយាយពីសម្រាប់នឹងបរិស្ថានតែម្ដងគឺបងប្អូនមានការ share ច្រើនណាស់បាទការជួបប្រកែកការជេរគ្នាការអីហ្នឹងអញ្ចឹងណាប្រកែកជាមួយអ្នកលួចថតអីហ្នឹងអញ្ចឹងបងប្អូនក៏ជឿចិត្តដែរត្រូវទេនៅពេលដែលគេធ្វើការបង្ហោះអញ្ចឹងពីសម្រាប់អញ្ចឹងបើបងប្អូនឃើញអញ្ចឹងគឺបងប្អូន share បាទហុចលក្ខណៈមួយមួយគឺជេរឲ្យជន់ជេរប្រមាថខ្ញុំតែម្ដងនិយាយរួមទៅគឺលក្ខណៈមិនមែនធម្មតាទេគឺចង់និយាយថាសឹងតែខ្ញុំចេញតណ្ហាបានតែនៅពេលនេះគឺខ្ញុំចង់បកស្រាយថានេះគឺជាវីដេអូអប់រំអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំធ្វើការបង្ហោះនៅពេលនេះការបកស្រាយពេលនេះខ្ញុំសង្ឃឹមថាបងប្អូននឹងបានស្ ਿਆ ទាំងអស់គ្នាហើយសង្ឃឹមថាបើពេញចិត្តនឹងស្រឡាញ់នឹងស្ ਿਆ លើសពីអ្វីដែលបងប្អូនបានឃើញជាមួយនឹងការជេរប្រមាថនឹងសង្ឃឹមថានឹងការផ្ដល់តម្លៃសិល្បៈដល់ខ្ញុំបានដូចជាសិល្បៈផ្សេងផ្សេងខ្ញុំទ្រាំនឹងការជេររបស់ពុកម៉ែបងប្អូនប៉ុន្តែខ្ញុំក៏សប្បាយចិត្តតែនៅពេលដែលពុកម៉ែបងប្អូនបានមានការជឿឆ្អើនឹងការពេញចិត្តជាមួយនឹងអ្វីដែលជាការចោលនឹងសម្រាប់ពីការពេញនៅកន្លែងរីសតផ្សេងផ្សេងក៏ដូចជាតាមរមណីយដ្ឋានផ្សេងផ្សេងផងដែរអរគុណចាស់នៅពេលដែលចង់ក្រោយបំផុតខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងចែករំលែកជាមួយនឹងវីដេអូនៃការអប់រំមួយនេះហើយសង្ឃឹមថាវីដេអូនេះនឹងមានការ like និងការ share ឲ្យបានច្រើននៅអ្វីដែលជាការ share របស់ពុកម៉ែបងប្អូន
chúng mình cao bằng hoa video đồng bồ và đại mình là anh ca chế phẩm mà thay sự cầm đạp bộ mặt bằng ôn nâng lẹ anh mùi nâng cao sự thập bản à nâng cao dự bó chỉ cầm nâng nâng cư chí ca nâng dễ sự thập bản à chỉ lẹ anh ạ biết ọ bà xa mà mình chỉ ca chế phẩm mà và ở cơn ở vậy để trong bà chạy nâng bên đi miền đạp bản năng tê hay ở cơn chú cao bình chất nâng cao sản lãnh sản bạp bóng phô mùi chùm luôn để quạt bình ca cầm mân chỉ cả ở dự bó chỉ lý biết là ọ bà tay bóng phô mùi chùm luôn tê cứ quạt ọ tê cứ quạt chế tay mà đòn biết ạ cọ để chung mưu khơi hay nấc mà mặt đó thà ta bóng phô mùi chì chít khám ai dưỡng quạt giấy chăng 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 ngó quạt nông niêm chỉ cần bảo bột sát sát nà tình yêu tật lo bạc bạc thò ta không cả cảm ơn cái quá trình chân tay mà đo chân nơi bên đi bọn ôn cụ thể vô lại bà biết bằng máy cái thà hộp liên lợi ích luôn chân nhưng sự cầm đa bọn ôn ở khía nâng vô bi đầm lấy đi đầm lấy để không không chậm lấy bê đầm liên mà lấy cho mỗi đại ca đất non lòi tan kim xua đại ca sẽ mạng chất chui sừng cung đại bồng miên tự tu thạp vị ca xong bay tay mà riêng mà rồi miên tầm chậm lấy tự thạp vị ca cứ to khuôn đi lên khuôn ở khía đây tay mà đo nâng ca điệp trong đại tan kim xua bàn chân nhưng sự cầm tha ca chậm lấy bê đầm liên đầm lấy mùi ni ca phước đầm nào đầu bên ngay mùi ni ca điệp trong thì mùi nâng ca đất lan pi ca pa nhà hà bạn than mùi ni nâng đo nơi đầm lấy tự đo phục mai bom ồn nhưng chưa chia than bạn than nơi rung đi than xem xem đôi chỉ ca chào sầm ran đầm miên thông sầm ran nâng ca điệp trong đại nhà thọ bảo dương hãy sự cầm đặt phục mai bom ồn nâng phước ca với chọc bạn sản bát nâng ca điệp trong cho mùi nâng ở với đại chi ca áp phi rẽ nâng bạn than to tại bắt đầu sau đó trong ba ma đơn sum ao côn sum chụp điệp lìa chun po tập bài bằng phôn đã chụp tài năng tập po tem pram bạc cá cứ ajuk vận sắc cặp lệ năng bài đẹp nhẹ cho đọc bài bằng phôn chỉ đi niran to tin từ sum chui trái đầm lấy nên ca xe bị đầu nhẹ bàn chân ở địa phong đài bạc ao côn chân